ភ្លៀងធ្លាក់ខ្លាំងបណ្ដាលឲ្យរអិលបាក់ដីនិងដើមឈើរាប់រយដើមហូរចុះពីលើភ្នំកប់មកលើផ្ទះប្រជាពលរដ្ឋFlash floods and landslides struck Indonesia's Sumatra Islands, claiming 18 lives and leaving others missing, as reported by the local officials on Saturday. ហេតុការណ៍រអិលបាក់ដីនិងទឹកជំនន់នៅកោះស៊ូម៉ាត្រាប្រទេសឥណ្ឌូនេស៊ីបណ្ដាលឲ្យមនុស្សចំនួន19នាក់បានស្លាប់និង7នាក់ផ្សេងទៀតកំពុងបាត់ខ្លួន។ហេតុការណ៍ភ្លៀងធ្លាក់ខ្លាំងបង្កជាទឹកជំនន់ភ្លាមៗបណ្ដាលឲ្យរអិលបាក់ដីហូរចុះពីលើភ្នំដល់ទន្លេកាត់តាមភូមិក្នុងស្រុកផេស៊ីស្ទើសេឡេតាន់នៃខេត្តវេស្ស៊ូម៉ាត្រាប្រទេសឥណ្ឌូនេស៊ី។លោកដូនីយូស្រីសាលដែលជាប្រធានទីភ្នាក់ងារគ្រប់គ្រងគ្រោះមហន្តរាយក្នុងតំបន់បាននិយាយថាសពមនុស្ស7នាក់ត្រូវបានរកឃើញនៅក្នុងភូមិដែលរងគ្រោះខ្លាំងបំផុតហើយ3នាក់ទៀតគឺនៅភូមិ2ជិតខាងទីភ្នាក់ងារគ្រប់គ្រងគ្រោះមហន្តរាយជាតិបានបន្ថែមទៀតថា Download TNAOT App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបទីភ្នាក់ងារគ្រប់គ្រងគ្រោះមហន្តរាយជាតិបានបន្ថែមទៀតថាក្រុមអ្នកជួយសង្គ្រោះបានរកឃើញសពមនុស្សចំនួន6នាក់នៅក្នុងទីក្រុងផេស៊ីស្ទើសេឡេតាន់និង3នាក់ផ្សេងទៀតនៅសង្កាត់ដែលនៅក្បែរនោះលោកយូស្រីសាលបាននិយាយថាកិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះត្រូវបានរារាំងដោយការដាច់នៃចរន្តអគ្គិសនីផ្លូវថ្នល់គ្របដណ្ដប់ដោយភក់ក្រាស់និងកំទេចកំទីពិបាកក្នុងការធ្វើដំណើរគូបញ្ជាក់ថាភ្លៀងធ្លាក់ខ្លាំងតែងបណ្ដាលឲ្យមានហេតុការណ៍រអិលបាក់ដីនិងទឹកជំនន់ភ្លាមៗជាញឹកញាប់នៅក្នុងប្រទេសឥណ្ឌូនេស៊ីហើយក្នុងហេតុការណ៍នេះមនុស្សជាង80,000នាក់បានភៀសខ្លួនទៅកាន់ទីជំរកបណ្ដោះអាសន្នរបស់រដ្ឋាភិបាលហើយបន្ទាប់ពីទឹកជំនន់និងដីបាក់រអិលបានកប់និងជន់លិចផ្ទះប្រជាពលរដ្ឋក្នុងតំបន់ផតដំបូលជាង20,000ខ្នង។